ជាសួរបងប្អូនសម្រាប់បងប្អូនប្រើលក្ខណៈគ្រួសារយើងមានម៉ាស៊ីនលាងឡានសម្រាប់គ្រួសារ recommend សម្រាប់បងប្អូនចង់បានយ៉ាងខ្លាំងបន្តិចយើងប្រើ2500វ៉ាត់បងប្អូនមួយនេះហើយម៉ាស៊ីនវាហ្នឹងយើងមានហើយបាញ់វាស្រាប់យើងមានទីយោវា15ម៉ែត្រប្រភេទនេះហើយយើងមាន auto ដាក់ពីមុខកញ្ចែហើយយើងមានទឹកចូលវាមានតម្រង connect ជាមួយខាងនេះ1ម៉ែត្រកន្លះអញ្ចឹងយើងមានសងវាហើយស្រាប់ connect ខាងនេះអញ្ចឹងហើយម៉ាស៊ីនខ្លាំងម៉ាស៊ីននេះ2500វ៉ាត់ហើយអឺម៉ាស៊ីនវាធំជាងធម្មតាបូមក៏ធំជាងដែរប្រភេទបូមបូមវាតាន់ប្រភេទនេះធំជាងអញ្ចឹងពេលណាបូមធំជាងកម្លាំងម៉ូទ័រក៏ត្រូវការធំជាងហើយក៏យើងបានកម្លាំងទឹកខ្លាំងជាងដែរអញ្ចឹងប្រភេទនេះវាតាំងសំបីទៅសបកវាខាងក្រោយអីដៃដៃចុះចឹងយើងមមហើយប៉ុណ្ណេះយើងស្រួលដាក់តាមឬក៏យើងស្រួលផ្លាស់ទីលើកយូរបានអញ្ចឹងមានដៃមានអីវាស្រួលលើកអញ្ចឹងណាអញ្ចឹងយើងមាន set វានេះគឺ accessory មានអាការមានជួរជើងរបស់វាសម្រាប់ទប់រំញ័រអានេះសម្រាប់យើងជាមួយនឹងរមនីទឹករត់ហ្នឹងបងរមនីទឹករត់យើងហុំប៉ុណ្្នឹងទៅយើងអាចជាប់ direct មួយទឹករត់អញ្ចឹងយើងអាចជាប់មួយទឹករត់ក៏បានយើងអាចជាប់មួយទីយោនេះឲ្យដាក់ធុងមានរងវាទៅអញ្ចឹងណាបងបងបងខ្លះគឺថាមកជាប់មួយទឹករត់បានអត់យើងជាប់បានបងបងកុំមកទៅទាំងអស់ដល់ជាប់មួយទឹករត់វាកាន់តែខ្លាំងបងព្រោះយើងអត់វាអត់ចំណាយកម្លាំងបឺទេបែបែថាបើកបានមកទឹករត់គឺមកដល់ក្បាលបូមហ្មងបងអញ្ចឹងវាលះជាងបើក្នុងវីដេអូខ្ញុំបាញ់នេះឃើញរៀងមកវាទឹកពេញទីយោអីវាយូរតិចព្រោះគេត្រូវចំណាយពេលបឺទៅបងអញ្ចឹងបឺចូលមកដល់ក្បាលបូមបានវាដំណើរការ pressure វាខ្លាំងបងបងខ្លះអឺគាត់ថាមិនបានគ្រាប់បឺតអឺបើសិនជាវាគ្រាប់បឺតបងបងពេលបើកមកទើបងបងកាច់ច្បាច់កៃទៅព្រោះធម្មតាទីយោយើងវាអត់មានទឹកអីចឹងវាមានតែខ្យល់អញ្ចឹងពេលយើងច្បាច់កៃទៅវារុញទៅមុខអញ្ចឹងវាបឺតពីក្រោយទៅវារុញទៅមុខអញ្ចឹងស្ពីខ្យល់ចេញស្ពីទឹកវាចូលហ្នឹងបងអរគុណអរគុណច្រើនបើសិនជាបងបងត្រូវការអីបងអាចតាក់ទងមកខាងយើងយើងប្រឹក្សាជូនណាតាក់ទងមួយម៉ូទ័រលាងគ្រួសារបងអរគុណអរគុណច្រើន។